បាទសូមជម្រាបសួរបាទបងប្អូនប្រិយមិត្តអរគ្នាតែងតែនិយមតាមដាននៅព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គមYouTube បាទគណៈពេលនេះផងដែរនៅវេលាត្រឡប់មកជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹងឆានែលមីឌីយមយូររបស់ខ្ញុំបាទនឹងធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថាកូនខ្មែរគួរដឹងប្រយ័ត្នខ្មាស់បរទេសមកដឹងអាចកំបាំងដល់អស់ចានៃថ្មគន្លឹះតូចតូច នៅលើជាជាងថ្មកំរាប្រាសាទអង្គរវត្តដ៏មហិមារបស់ខ្មែរបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាសូមជួយចែកសារម្នាក់មួយសាប់ស្ក្រាយពីជឿនឹងរកដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៅប្រចាំថ្ងៃសូមរីករាយស្នាប់ជាមួយខ្ញុំបាទដោយតទៅនេះមកពាក់បរិខ្មែរបានបន្សល់ទុកនៅកេរដំណែលប្រវត្តិសាស្ត្រស្ទើរពីពេញប្រទេសកម្ពុជាជាពិសេស ប្រាសាទសំទុះប្រាង្គប្រាសាទបុរាណឲ្យកូនខ្មែរបានសិក្សាស្វែងយល់មិនចេះចប់ពីអាត់កំបាំងនៃកម្ពូលស្ថាបត្យកម្មទាំងនោះរឿងរ៉ាវដ៏អាត់កំបាំងជាច្រើនត្រូវបានអ្នកបុរាណវិទ្យាទាំងជនជាតិខ្មែរនិងបរទេសបានបង្ហាញការលាតត្រដាងជាបន្តបន្ទាប់អំពីពិភពលោកបានដឹងអំពីប្រាសាទបុរាណ ដែលមានអាយុកាលរាប់ពាន់ឆ្នាំរបស់ខ្មែរទោះយ៉ាងណាប្រាសាទបុរាណខ្មែរត្រូវបានពិភពលោកកោតស្ងប់ស្ញែងដោយសារបុព្វបុរសខ្មែរបានជោគធំមកបន្តបណ្ដាក់ត្រួតស៊ីគ្នាសំទោះបណ្ដាក់ត្រួតស៊ីគ្នាឲ្យលេចចេញជារូបរាងប្រាសាទដ៏អស្ចារ្យ បានសល់ទុកមកដល់ពេលបច្ចុប្បន្ននេះតើអ្នកទាំងអស់គ្នាធ្លាប់ចាប់អារម្មណ៍ទេថានៅតាមជាជាងប្រាសាទឬនៅលើកំរាលថ្មតាមប្រាង្គប្រាសាទនានាតែតែមានដុំថ្មតូចៗនៅចន្លោះនៃផ្ទាំងថ្មធំៗតើនោះជាថ្មធម្មតាឬជាអ្វី តាមតំពោះហ្វេសប៊ុកពូចខ្មែរអង្គរបានឲ្យដឹងថានៅតាមជញ្ជាំងថ្មនៃប្រាសាទខ្មែរនិងកំរាផ្សេងៗដែលធ្វើអំពីថ្មតែងតែមានកន្លឹះថ្មនោះថ្មនោះមានតួនាទីថែរក្សាលំនឹងនៃជញ្ជាំងប្រាសាទឬកំរាលខណ្ឌបើសិនជាត្រូវជួសជុលផ្សេងៗ ត្រូវតែបកកូនសោនេះចិញ្ចិនទើបងាយស្រួលក្នុងការរើថ្មជួសជុលបើមិនដូច្នេះការរើថ្មនឹងបែកបាក់ច្រើននាំឲ្យពិបាកធ្វើការងារបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាគឺតកតងជាមួយនឹងថ្មកន្លឹះបាទសម្រាប់ការដាក់ តាមផ្ទាំងប្រាសាទអង្គរវត្តនិងប្រាសាទនានាបាទជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទរកកំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យលើសលោះខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះទាំងស្រុងក៏សូមមេត្តាខន្តីនិងអភ័យទោសផងបាទសូមអរគុណសូមជម្រាបលា